បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទសូមបងប្អូនជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទផ្សេងៗបន្ថែមទៀតបាទឥឡូវនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាបាទអំពីរបៀបបាទដាក់លេខទំព័រនៅលើទីតាំង page បាទជាធម្មតាយើងបាទឧទាហរណ៍ឥឡូវខ្ញុំមាន page តែមួយទេឥឡូវខ្ញុំបង្កើតឲ្យបាន2-3 page មកអ្នកនរគ្នាបាទចូល insert នេះមកហើយយកបន្លាញ page មួយបាទខ្ញុំ copy ខ្ញុំផាសវាមួយបាទយកមកមួយទំព័រទៀតមកបាទអញ្ចឹងយើងមាន3ទំព័រអ្នកនរគ្នាបាទអ្នកនរគ្នាអាចមើលខាងក្រោមនេះបានឬក៏ខ្ញុំដាក់ view នេះកន្លែងនេះឲ្យអ្នកនរគ្នាមើលបាទវាមាន3ទំព័របាទប៉ុន្តែសម្រាប់មេរៀនយើងនៅថ្ងៃនេះបាទគឺខ្ញុំចង់បាទដាក់លេខទំព័របាទដែលចាប់ផ្ដើមពីទំព័រទី2នេះដែលចាប់ដើមពីទំព័រនេះអ្នកនរគ្នាបាទអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងយើង start ពីទំព័រទី2នេះខ្ញុំដាក់កន្លែងនេះលេខរៀងទី1ហើយមកទំព័រទី3លេខរៀងទី2ហើយសម្រាប់ទំព័រទី1នេះអានេះយើងចាត់ទុកថាជាទំព័របាទមាតិកាចុះអានឹងខ្ញុំឧទាហរណ៍ទេអ្នកនរគ្នាដោយសារខ្ញុំអត់រកទិន្នន័យផ្សេងខ្ញុំ copy គ្រាន់តែចង់បង្ហាញពីរបៀបបាទដាក់លេខទំព័រឲ្យអ្នកទាំងអស់គ្នាបានដឹងបាទអញ្ចឹងយើងត្រូវបាទដាក់ cursor នៅទីតាំងនេះហើយអ្នកនរគ្នាបាទនេះអ្នកនរគ្នាឃើញនៅទីតាំងបាទទំព័រទី2ហើយអ្នកនរគ្នាបាទចូលមកកាន់ page layout នេះមកបន្ទាប់មកអ្នកនរគ្នាបាទជ្រើសរើសយកពាក្យ break បន្ទាប់មកទៀតអ្នកនរគ្នាបាទចុចពាក្យ next page បាទបន្ទាប់ពីយើងចុចកន្លែង next page ហើយបាទយើងបានផ្ដាច់page ទី2នេះជាមួយនឹង page ទី1នេះរួចរាល់បាទយើងចូលទៅកាន់បាទ insert ដើម្បីដាក់ number របស់យើង number of page បាទអញ្ចឹងខ្ញុំដាក់បាទខ្ញុំយក style មួយនេះចាបាទអញ្ចឹងវា load នេះវា load កន្លែងនេះទីតាំងនេះអ្នកនរគ្នាអញ្ចឹង cursor របស់យើង load មកកាន់ទីតាំងនេះហើយអញ្ចឹងយើងគ្រាន់តែយើងចុចបាទដោះ link to previous នេះអ្នកនរគ្នាបាទចុចលើនឹងមកដើម្បីដោះ link វាហើយអ្នកនរគ្នាបាទយើងអាចលុបកន្លែងលេខ1នេះបានពេលដែលយើងលុបលេខ1ទៅវាអត់ប៉ះពាល់នៅទំព័រទី2ទេអ្នកនរគ្នាបាទមើលមកកាន់ទំព័រទី2បាទគឺវានៅលេខ2ដដែលបាទយើងដាក់ cursor ចឹងមកហើយយើងចូលមកកាន់បាទ page number បាទអ្នកនរគ្នាជ្រើសរើសយកពាក្យ format page number បាទបន្ទាប់មកនេះ start at បាទយើងចុចកន្លែង start at នេះមកបាទយើងចាប់ផ្ដើមពីទំព័រពីលេខរៀងទីម៉ានពីលេខរៀងទី1អញ្ចឹងដាក់លេខ1ហ្នឹងមកយើងចុច OK មកអ្នកនរគ្នាបាទអញ្ចឹងក្នុងទំព័របាទអ្នកនរគ្នាឃើញក្នុងទំព័រទី2របស់យើងបាទគឺមានលេខរៀងបាទ page ទី1ហើយទំព័រទី3មានលេខរៀង page ទី2បាទសម្រាប់ទំព័រខាងលើនេះគឺអត់មានលេខរៀងទេបាទនេះជាអ្វីដែលខ្ញុំចង់បង្ហាញទៅកាន់អ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបាទបើសិនជាការបង្ហាញរបស់ខ្ញុំបាទមានចន្លោះខ្វះខាតត្រង់ណាសូមបងប្អូនអធិស្ឋានបាទសូមអរគុណអ្នកទាំងអស់គ្នាបាទសម្រាប់ការតាមដាននិងទស្សនាបាទសូមជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទថ្មីៗបន្តទៀតសូមអរគុណសូមគោរពលា